ទ <chat> ស្សនិកជនជាទីមេត្រីពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិក្នុងនោះប៉ូលីសនីតិក្រម Manchester បានបន្តសម្្រាច់ឲ្យកីឡាករខ្សែប្រយុទ្ធនៃក្លឹប Manchester United កីឡាករ Greenwood បន្តនៅក្រៅខុំតាមលក្ខខណ្ឌប៉ូលីសប្រចាំទីក្រុង Manchester របស់អង់គ្លេសបានសម្្រាច់បន្តឲ្យខ្សែប្រយុទ្ធវ័យក្មេង Mallson Greenwood នៅក្រៅខុំរហូតដល់ពេលក្តាល់ខែមិថុនាឆ្នាំ2022បន្តពីលក្ខខណ្ឌត្រូវបានផុតកំណត់នៅថ្ងៃសៅរ៍សប្តាហ៍នេះ ក្រុមពីបົດចោតប្រក annt ចំពោះករណីប៉ារហឹងសាឬមិត្តស្រីរបស់ខ្លួនបុរសវ័យ20ឆ្នាំ Greenwood ត្រូវបានប៉ូលីសចាប់ខ្លួនកាលពីខែមករាឆ្នាំ2022ពីបົດចោតប្រក annt ថាបានប្លន់អំពើហឹងសាទៅលើមិត្តស្រីរបស់ខ្លួនបន្ទាប់ពីមានរូបភាពប្លន់ហឹងសាត្រូវបានបង្ហោះលើបណ្ដាញសង្គមពីសំណាក់នារីម្នាក់ដែលកីឡាករក្លឹប Manchester United ក៏ត្រូវបានចោតប្រក annt ពីបົດគំរាមសម្រាប់ផងដែរបច្ចុប្បន្នក្រុមប៉ូលីសទីក្រុង Manchester កំពុងស៊ើបអង្កេតលើបញ្ហានេះ បាទតាកតងលើរូបភាពនិងវីដេអូក្នុងបណ្ដាញសង្គមដែលកាត់ឡើងក្នុងអំពើហ ংস ាលើរៀងកាយនោះដោយត្រូវបានដាក់ការបិទថ្ងៃទី30ខែមករាដែលបញ្ហានេះធ្វើឲ្យ Creedwood ខូចខាតយ៉ាងច្រើនដែលមានក្រុម Hunt Nice និងក្រុម Hunt Game FIFA 22បានដកការឧបត្ថម្ភចេញពីរុកគេផងដែរ